ឲ្យបនចូលឆ្នាំថ្មីអើយបនចូលឆ្នាំថ្មីសេរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេវតាក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីក្រមុំគប់ទឹកតម្រង់កំឡោះបរោះបន្លំចាប់ប៉ះស្រីស្រីគប់កិច្ចចុះឡើងជួបនឹងគ្រោះភ័យតើចូលឆ្នាំថ្មីសេរីត្រង់ណាបនចូលឆ្នាំថ្មីដែលប្រប័យពិតជួបជុំញាតិមិត្តមេត្តាបៃតាធ្វើបនដាក់បាតស្ដាប់ធូទេសនាចម្រើនមេត្តាដល់គ្នាទាំងគ្នាព្រោះពេលរស់នៅមានតិចតួចណាស់អាចស្លាប់ប្រប្រាស់គ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនមិនសូវជាគ្រោះថ្នាក់ក្រំគ្រាស្លាប់ច្រើនជាងចាស់ព្រោះតែភ្លើតភ្លើនផ្ទាំងផ្លត់ស្មារតីទាំងប្រុសទាំងស្រីពុំសូវអៀនខ្មាស់មិនស្ដាប់ម៉ែឪមិនគោរពចាស់ពូកែខ្លាំងណាស់ខាងអនាចារអ្នកនាំវឹកវរបង្កចំនួនអ្នកនាំរងគ្រោះដល់ជាតិសាសនាស្រុកភូមិវឹកវរប្រុសក្មេងឫសាមេត្តាបៃតាខ្លោចផ្សាប្រុសកូនសូមចូលឆ្នាំខ្មែរប្រែមានសិរស្មីទទួលសេរីកុំបីសាបសូនជួបជុំសាច់ញាតិសង្គ្រោះបងប្អូនម៉ែឪជួបកូនសប្បាយដោយធម៌